ព្រះមិត្តជាទីមេត្រីបើយើងនិយាយអំពីទិវាបាទកាកបាទខមអត្តចារ្យក្រហមអន្តរជាតិ8មីនាដែលនឹងប្រព្រឹត្តទៅនៅពេលខាងមុខនេះទៅហើយហើយអ្វីដែលសំខាន់ទៅទៀតបាទយើងដឹងអស់គ្នាដែរអង្គការគឺជាកាកបាទខមគឺជាអង្គការមនុស្សធម៌មួយដែលបានជួយទៅដល់ប្រជាពលរដ្ឋទូទៅមិនថាតែចាស់ឬក៏ក្មេងឬក៏មិនប្រកាន់និន្នាការយោបាយអ្វីនោះទេឥឡូវយើងឃើញថានៅក្នុងទឹកដីនៅខេត្តកំពតបាទអភិបាលខេត្តកំពតក៏បានអំពាវនាវទៅដល់សមាជិកសមាជិកានិងគណៈកម្មការសាខាកាកបាទក្រហមកម្ពុជាខេត្តកំពតទាំងអស់គឺថាប្រមូលផ្ដុំគំនិតគ្នាបាទដើម្បីរកវិធីគៀកកថាភិការឲ្យសាខាកាកបាទក្រហមបាទកាន់តែមានច្រើនឡើងជាពិសេសគឺថាក្រុងស្រុកនិងមន្ត្រីជុំវិញខេត្តដែលមានលទ្ធភាពអាចទាក់ទាញសប្បុរសជនក៏ដូចជាក្រុមហ៊ុនឲ្យចូលរួមបានកាន់តែច្រើននៅក្នុងកិច្ចប្រជុំត្រៀមរៀបចំពិធីអបអរសាទរខួបលើកទី155បាទទិវាពិភពលោកកាកបាទក្រហមនិងអាចារ្យក្រហម8ឧសភានាឆ្នាំ2018នេះបាទគឺកាលពីថ្ងៃម្សិលមិញគឺអាយដាមជីវតាអភិបាលខេត្តកំពតក៏បានដឹងថាបាទបើតាមរបាយការណ៍សាខាកាកបាទខមខេត្តកំពតក៏គឺថាមានប្រាក់ចំណូលមានការកើនឡើងជាលំដាប់ពីមួយឆ្នាំទៅមួយឆ្នាំប៉ុន្តែលោកបានបញ្ជាក់ដែរថានៅពេលខាងមុខគឺថាលោកមានគោលដៅប្រមូលថវិកាបានដល់ទៅ400,000 ដុល្លារដូច្នេះលោកក៏បានជំរុញទៅដល់សមាជិកទាំងអស់ត្រូវខិតខំរួមគ្នាធ្វើកិច្ចការនេះឲ្យបានអាយដាមបានបន្ថែមថាដើម្បីបានថវិកាតាមគោលដៅកំណត់គឺសមាជិកនៃគណៈកម្មការទាំងអស់និងក្រុមប្រតិបត្តិត្រូវតែពិនិត្យមើលទៅលើអ្វីដែលមានការចូលរួមហើយថាសម្រាប់ខេត្តកំពតដែលមានសក្តានុពលនិងមានក្រុមហ៊ុនចូលរួមដោយបច្ចុប្បន្នវាមិនច្រើនទេចំពោះការកំណត់យកគោលដៅប្រមូលថវិកា400,000 ដុល្លារនោះប៉ុន្តែយ៉ាងណាក៏ដោយការអនុវត្តជាក់ស្ដែងនិងពិនិត្យនឹងការបន្តខិតខំប្រឹងប្រែងបន្ថែមទៀតពីព្រោះថាបើមិនដាក់ផែនការច្បាស់លាស់ទេបើការប្រមូលថវិកាពីសប្បុរសជនមិនអាចបានច្រើននោះឡើយបាទហើយអាយដាមបានបញ្ជាក់ថាដើម្បីគៀងគរសប្បុរសជនបានសំខាន់គឺការជឿទុកចិត្តត្រូវបញ្យល់ទៅដល់សប្បុរសជនដែលបានធ្វើអាជីវកម្មនៅក្នុងខេត្តអំពីបញ្ហាដែលត្រូវយកថាវិការរបស់ពួកគេមកបម្រើការងារមនុស្សធម៌ឲ្យពួកគេបានយល់កាន់តែច្បាស់ថាតើការប្រមូលថាវិការយកមកពីពួកគេដើម្បីជាប្រយោជន៍របស់ក្រុមមួយឬក៏បុគ្គលមួយឬជាប្រយោជន៍របស់ប្រជាពលរដ្ឋដែលរងគ្រោះឬក៏ក្រីក្រពិតប្រាកដមែននោះ